បដាមាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងមេធំរបស់ Amazon បានប្រាប់ដល់បុគ្គលិកឲ្យដាច់ចេញពីក្រុមហ៊ុនប្រសិនបើបានមិនពេញចិត្តទៅនឹងគោលការណ៍ដែលតម្រូវឲ្យធ្វើការ5ថ្ងៃនៅក្នុងមួយសប្តាហ៍មេធំផ្នែក Amazon Cloud នៅថ្ងៃប្រហោះសប្តាហ៍នេះបានប្រាប់ទៅកាន់បុគ្គលិកទាំងអស់ថាអាចចែងពីក្រុមហ៊ុនបានប្រសិនបើបានមិនពេញចិត្តនឹងគោលការណ៍ថ្មីដែលតើបដាក់ចេញដោយតម្រូវឲ្យបុគ្គលិកចូលធ្វើការនៅការិយាល័យវិញចំនួន5ថ្ងៃក្នុងមួយសប្តាហ៍ និយោបត្រតពត Amazon Web Service គឺលោក Match Jemmen បាននិយាយនៅក្នុងអំឡុងពេលកិច្ចប្រជុំមួយនៅការិយាល័យកណ្តាលទី2របស់ក្រមហ៊ុននៅក្នុងរដ្ឋវិញ្ញាណដែលបញ្ជាក់ថា បុគ្គលិកដែលមិនយល់ស្របនឹងគោលការណ៍ថ្មីរបស់ក្រុមហ៊ុន Amazon អាចចាក់ចែងបានលោកបានសង្កត់ធ្ងន់ថាប្រសិនបើមានបុគ្គលិកដែលមិនពេញចិត្តនឹងការងារដែលខ្លួនកំពុងធ្វើក្នុងបរិយាកាសការិយាល័យនេះទេគឺចាក់ចែងប្រសាជិងឬទៅបម្រើនៅក្រុមហ៊ុនផ្សេងនៅ Amazon យើងចង់ស្ថិតនៅក្នុងបរិយាកាសដែលមានបុគ្គលិកធ្វើការជាមួយគ្នាហើយយើងមានអារម្មណ៍ថាបរិយាកាស កាសតាហកាគ្នារៀបៀងបុគ្គលិកគឺមានសារៈសំខាន់សម្រាប់ការឆ្នៃប្រឌិតអ្នកនំពាកក្រុមហ៊ុន Amazon បានប្រាប់ CNBC ថាក្រុមហ៊ុន Amazon បានសង្កេតឃើញថាការធ្វើការក្នុងការិយាល័យជួយបុគ្គលិកឲ្យកាន់តែសហការគ្នានិងមានប្រសិទ្ធភាពគួរជម្រាបថាក្រុមហ៊ុន Amazon បានប្រកាសគោលការណ៍ថ្មីដែលតម្រូវឲ្យបុគ្គលិកចូលធ្វើការនៅការិយាល័យវិញចំនួន5ថ្ងៃក្នុងមួយសប្តាហ៍ក al ពីខែមុន គណៈកំណងតឹគឺដឹកត្រូវឲ្យធ្វើការក្នុងការិយាល័យយ៉ាងតិច3ថ្ងៃក្នុងមួយសប្តាហ៍ពលគឺគោលការណ៍ចាស់នេះអនុវត្តអំឡុងពេល Covid-19 នយោបាយចិត្តមានពេលរហូតដល់ថ្ងៃទី2ខែមករាឆ្នាំ2025ដើម្បីបញ្ជាក់ពីការយល់ស្របឬមិនយល់ស្របនឹងគោលការណ៍ថ្មីនេះ